ទំនាប់កម្មកំពុងផែរៀមនាមួយរយៈការជ ong ក្រ ாய் នេះកំពុងរៀបចំបានយ៉ាងល្អនិងមានសមត្ថភាពលើសពីអ្វីដែលរបាយការណ៍ធ្លាប់សិក្សាពីមុននេះបតាមការអះអាងរបស់ព្រឹត្តិបត្រព័ត៌មាន Naval News ដែលជាស្ថាប័នតាមដានអន្តរជាតិវិជាកងទ័ពជើងទឹកនៅលើពិភពលោកទំនាប់កម្មជ ong ក្រ ாய் នេះគឺកំពុងផែរៀមកំពុងសាងសង់នូវផែស្ងូតនៅក្រោមជំនួយរបស់ភាគីជិន បាទតាមការចុះផ្សាយរបស់ Naval News នៅថ្ងៃទី13ខែកក្កដាគឺកម្ពុជាផៃរៀមនឹងផ្ដោតឲ្យកងទ័ពជើងទឹកចិននៅមូលដ្ឋានមួយនៅចុងភៀកខាងត្បូងនៃសមុទ្រចិនខាងត្បូងដែលមានការប្រកួតប្រជែងខ្លាំងកម្ពុជាផៃរៀមជាយុទ្ធសាស្ត្រនិងជាផ្នែកសំខាន់នៃការសាងសង់មូលដ្ឋាននៅក្រៅប្រទេសរបស់ចិនខណៈដែលទំនើបកម្មចុងក្រោយនេះគឺជាការសាងសង់ផៃស្ងាត់ថ្មីមួយជាការបិទដែលកម្ពុជាបានអះអាងថាការធ្វើទំនើបកម្មកម្ពុជាផៃរៀមនៅក្រោមជំនួយរបស់ចិនគឺដើម្បីបំរើដល់ កងទ័ពជើងទឹករបស់កម្ពុជាតែប៉ុណ្ណោះក៏ប៉ុន្តែយ៉ាងណាបើតាមអ្នកជំនាញផ្នែកយុទ្ធសាសយោធារបស់ Naval News គឺទំហំនិងសំណង់នៃផែស្ងួតហាក់មិនស៊ីគ្នានឹងកប៉ាល់ជើងទឹករបស់កម្ពុជាខណៈដែលកប៉ាល់ជើងទឹកតូចរបស់កម្ពុជាស្ទើរតែគ្មានមួយណាដែលមានប្រវែងជាង50ម៉ែត្រនោះឡើយបើតាម Naval News ដឹកតាំងនៃផែស្ងួតនេះកាន់តែមានភាពងឿងឆ្ងល់ចំពោះគម្រោងនៃវត្តមាននៃកងទ័ពជើងទឹកចិននៅតាមបណ្ដាខេត្តកំពង់ផែរៀមបាទទោះជារដ្ឋាភិបាលកម្ពុជាតែងតែទលត់ ចរាចរណ៍ចោតការចោតប្រកັນនេះក្តីគូរំលឹកថាតាមរូបភាពថតពីផ្កាយរណបការពារម្ឡងខែកកដាកន្លងទៅបានបង្ហាញថាកំពង់ផែដែលមានប្រវိုင်းចិត្ត ram 200 m ning mien chomnot prae prah provain 7 300 m dae liet santhang chen pi <laughs> dai chnay knong mulathan toap riem phiek khang kat chak chou teu ptei samot phiek khang tboung kampong tai pun lien ka sang song yang chap rohas hai trouk kee sanmatha damna ka sang song teang song ning trouk banchop ruoch roan nie pe klay khang mok krae pi nih ruok phiep thot pi pkai ranop keu tomneuk bakam nai kampong phai riem mien tit tang mulathan muoy phnai dae chen krup kroung pachaban mien samnang akie bantham chumnun 25 ning kampong phai chumnun 2 នេះបើតាមកាយរណបរបស់ក្រមហ៊ុនពាណិជ្ជកម្មសហរដ្ឋអាមេរិក Black Sky